Tuo näin on. Tiếng kia, rồi. Tiếng đâu là ngay ở đâu thì phơi mình sợ. Tiếng tiếng mua hai quyển đấy sao nhỉ? Liên đồ ngay chẳng hạn xong rồi chia sẻ phong cục mày bằng con hoặc đi băng phương càng đi hay cắt đi một tiên hay tiên lắng lắng Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ែកបានទៅកញ្ចោហូបហើយទៅកញ្ចោដល់ក្រុមផ្ទះស្រែកហើយថានៅទៅឆ្ងាយហ่าមកទៅឆ្ងាយនៅមហត់អូនេះឆ្ងាយនេះអូអានឹងវាទៅនេះឆ្នាំទៅដោះកណោះឡុងនោះដាក់ឡើងទៅកុំអុយនេះម៉ាញ់ទៅឆ្លងឆ្នាំទៅឆ្នាំទៅម៉ាញ់ចាក់ដីកាយណែងៀនរបងនេះណាចា៎បិទនេះនេះខោពីធាត្រីធាត្រីល្វីងមិនខ្ចីនោះអត់ទេទៅអត់អីហ្នឹងអត់ទៅវិញទៅទៅវិញទៀតមកមានពីធាធាទេខ្ញុំនិយាយហៅដាក់ពីក្រែក្រែត្រីមកអឺដល់កទៀតអត់ណាវិញភ្លៀងលេងទៅណារួចហើយមានអីងាកភ្លៀងងាកភ្លៀងចាញ់ដំណើរទៅណាក៏មិនរួចបាទបងអ្នកប្រមូលខាងក្រោយទ្រុងមិននោះបងមិនមានដាក់ដូចកែត្រូវហើយភាពអូនអត់ភាពយកតបបាយជ្រូកមកវិញហ្នឹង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 ហ្នឹ
កុំទៅដាក់ទៅបោះឲ្យគាត់តិចមួយទៀតនេះមកសាល់មកណាយតាមអាអូនចាំមកទៀតហើយគាត់មកដល់គាត់ថាយាយខ្ញុំណាខ្ញុំថាគេប្រាប់ឲ្យសុំសិលកុំឲ្យចិញ្ចឹមទាកប៉ាគាត់ចង់បានតាទាកប៉ាពូថ្លង់ហើយបដែងគាត់ថាអីគាត់ស្នើពីពន្ធគាត់ចិញ្ចឹមស្អីទាកប៉ាណាត្រឹមណាកូនមកដល់វ័យស៊ីវ័យមកបិណ្ឌនេះអស់ប្រហែលទាំងមានទាំងនេះគេអត់សំជឹងគាត់ទៅប្លាក់តែជឹងអឺគាត់មួយអាពូពូរកពូយោណែដីនេះគឺហាក់ទៅទៀតមែនមកថ្ងៃនោះបានជិះទៅពូគេនៅដាក់នេះគេក៏ទៀតណាប្រាក់អត់នេះហ៎ឯងមួយជើងខោមកមកពូជើងខោហើយជើងខោណាស់ហ្នឹងប្លាក់ខោកើតអីស្លៀកអឡូវពីនោះបាត់ហើយមកទេដល់មករត់ខ្លួនប្រាប់ថាអូរហូតឡាទៅខ្លួនអត់ក្រោះអូថាគូតាយគូវាយនេះឡាស់ថាគូណាគូប្រាប់ទៅខោវាយគ្នាបតាយដេញពួនរស់សំអីគេហូបបាយឈុតឈុតហើយឡើងនៅដេកញ៉ាំត្រូវដេកទាំងពួនអត់អីហូបអត់ទេតែមីងរុនតែខឿនតបីតែដាក់លុយទៅប្រហែលតោនប្រហែលលានព្រោះអត់ឲ្យទៅរបស់បើថាឲ្យលុយវិញចប់អើលុយចប់អត់ចេះនិយាយជាមួយរមណងកំរាមមកអីខកខកញ៉ាំអត់ទៅទៅអូមីងគ្រប់អើថតញ៉ាំហូតកាមេរ៉ាថតញ៉ាំអត់ទេដល់ខាងនេះហើយលោកមិនដល់ខាងនោះទេពិសានទៅទីទៅនេះសំទីណាជិតដៃខាងក្រោមចាក់ទឹកទៅនេះហ៎ໄມ້នេះតែខាងជួបប្លាក់ហើយមិនអត់ត្បោកតាមដល់ដល់មូខាងក្រែខុសតែខុសមួយនេះទេអូដល់ប្រមាណពីទៅដល់អត់មកដល់ជើងមកមិនឃើញណែណោះបុកក្រុមស្ទះវៀនហើយហើយបាទអូអាមូនីស្អីស្អីអាមានកលីងនៅកលីងនៅอ
ីជូរអាធំធំនេះលឺសត្វពោះពុតដាយនងអាត្រីតែកំត្រប់ព្រៀងពេករោទាំងថ្ងៃរៀងមិនបានរោទៅដើរទៅណាមរួចតាមផ្លូវមួយមួយបែកផោឡើងផោដើរបានតែផ្លូវកស៊ូក្រៅពីកស៊ូក្រៅពីកស៊ូទៅអត់រួចសោះ